រដ្ឋមន្ត្រីកសិកម្មបានមានប្រសាសន៍ថាការរីកចម្រើននៃវិស័យតម្បាញសូត្រនឹងអាចជួយផ្តល់ការងារបន្ថែមដល់កសិករដាំដើមមនសម្រាប់គុតគង់ដល់ការចិញ្ចឹមដង្កូវនាងលោករដ្ឋមន្ត្រីដិតទីណាបានអញ្ជើញជាអធិបតីនៅក្នុងពិធីប្រគល់ដើមមនចំនួន 1,000 ដើមរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជូនដល់ក្រុមហ៊ុនសិប្បករអង្គរនៅក្នុងភូមិសាស្ត្រស្រុកពួកខេត្តសៀមរាបក្រសួងកសិកម្មរុក្ខាប្រមាញ់និងសាធបានជួយគាំទ្រដល់ក្រុមហ៊ុនសិប្បករអង្គរក្នុងការស្ដារឡើងវិញនៅសិប្បកម្មតម្បាញសូត្ររបស់ខ្មែរចាប់តាំងពីខែមីនាឆ្នាំ2024រហូតក្រុមហ៊ុនអាចដំណើរការឡើងវិញទាំងស្រុងចាប់តាំងពីការដាំដើមមនចិញ្ចឹមដង្កូវនាងស្រាវសូត្រនិងតម្បាញក្នុងឱកាសនោះបន្ទាប់ពីបានទស្សនាលំហូរនៃសិប្បកម្មតម្បាញសូត្ររបស់ក្រុមហ៊ុនលោករដ្ឋមន្ត្រីបានសម្ដែងការសាទរចំពោះក្រុមហ៊ុនដែលខិតខំប្រឹងប្រែងស្ដារឡើងវិញនៅវិស័យតម្បាញសូត្រដែលជាវប្បធម៌ដ៏ចំណាស់របស់ខ្មែរផលិតផលសូត្រមានតម្លៃខ្ពស់ព្រោះដំណើរការផលិតនៅមានលក្ខណៈប្រពៃណីច្រើនជាមួយគ្នានេះលោករដ្ឋមន្ត្រីសង្ឃឹមថាក្រុមហ៊ុននឹងបន្តអភិវឌ្ឍដំណើរការផលិតសូត្រឲ្យកាន់តែប្រសើរឡើងទាំងផ្នែកបច្ចេកទេសនិងបរិក្ខារហើយក្រសួងនឹងបន្តគាំទ្រទៅតាមលទ្ធភាពលើផ្នែកដាំដុះនិងចិញ្ចឹមមនដែលស្ថិតក្រោមសមត្ថកិច្ចនិងជំនាញរបស់ក្រសួងទន្ទឹមគ្នានេះលោករដ្ឋមន្ត្រីសង្ឃឹមថាវិស័យតម្បាញសូត្ររបស់ក្រុមហ៊ុនសិប្បករអង្គរដោយឡែកនៅកម្ពុជានិយាយជារួមនឹងរីកចម្រើនថែមទៀតនាពេលអនាគតការរីកចម្រើននៃវិស័យតម្បាញសូត្រនឹងអាចជួយផ្តល់ការងារបន្ថែមដល់កសិករដាំដើមមនសម្រាប់គុតគង់ដល់ការចិញ្ចឹមដង្កូវនាងនិងសិប្បករតម្បាញសូត្រមិនត្រឹមតែប៉ុណ្ណោះវានឹងរួមចំណែកដល់ការថែរក្សាសិប្បកម្មតម្បាញសូត្រដែលជាវប្បធម៌ដ៏ចំណាស់របស់ខ្មែរឲ្យបានស្ថិតស្ថេរគង់វង្សគួរបញ្ជាក់ជូនថាក្រៅពីការទស្សនកិច្ចចំការដើមមននិងសិប្បកម្មតម្បាញសូត្ររបស់ក្រុមហ៊ុនសិប្បករអង្គរលោករដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំព្រមទាំងតំណាងក្រុមហ៊ុនសិប្បករអង្គរបានអញ្ជើញដាំដើមមនរួមគ្នាផងដែរក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ